វីដេអូនេះសម្រាប់បងប្អូនដែលកំពុងតែស្វែងរករថយន្តក្នុងការប្រើប្រាស់តែមិនទាន់ដឹងថាគួរជ្រើសរើសយករថយន្តមួយណាម្យ៉ាងវិញទៀតបើសិនជាបងប្អូនមានលទ្ធភាពក្នុងការជិះរថយន្តថ្មីហើយហេតុអ្វីបងប្អូនមិនធ្វើការសម្រេចចិត្តជ្រើសរើសយករថយន្តដែលមានការធានាត្រឹមត្រូវនិងរយៈពេលវែង ជម្រាបសួរខ្ញុំបាទកេសាថ្ងៃនេះផងដែរខ្ញុំបាទសូមណែនាំនៅអគារដាក់តាំងបង្ហាញរថយន្តអគ្គិសនីទំនើបរបស់ ION និង Hyptec ដែលលោកអ្នកអាចជឿទុកចិត្តបានដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីទល់មុខទីស្តីការគណៈរដ្ឋមន្ត្រីយើងខ្ញុំនៅទីនេះរងចាំដើម្បីផ្ដល់នូវប្រឹក្សាយោបល់និងឆ្លើយរាល់ចម្ងល់បងប្អូនដែលចាប់អារម្មណ៍នៅក្នុងការផ្លាស់ប្ដូរប្រើប្រាស់យន្តអគ្គិសនី ION និង Hyptec ហេតុអ្វីបានជាបងប្អូនគួរតែជ្រើសរើសនិងជឿទុកចិត្តមកលើរថយន្តអគ្គិសនី ION និង Hyptec ពីព្រោះ ION គឺជាម៉ាកយីហោដែលផលិតឡើងដោយក្រុមហ៊ុន GAC ION ដែលមានមន្ទីរពិសោធន៍ខ្លួនឯងទៅលើគ្រឿងបង្គុំនិងអាគុយសុទ្ធ100%តែម្ដងបន្ថែមពីលើនឹងទៀត ION ក៏ទទួលបានចំណាត់ថ្នាក់លេខ1ទៅលើគុណភាពរហូតដល់រយៈពេល3ឆ្នាំជាប់ៗគ្នាផងដែរ ទន្ទឹមនឹងនេះ ION Cambodia យើងផ្ដោតសំខាន់ទៅលើការនាំចូលសិទ្ធិផ្ដាច់មុខនៅរថយន្តអគ្គិសនីទំនើប ION និង Hyptec ដែលអាចធានាគុណភាពអាគុយនិងម៉ូទ័រសម្រាប់ក្នុងការប្រើប្រាស់នៅតំបន់អាស៊ីដូចជាប្រទេសកម្ពុជាដែលជាប្រទេសមានសីតុណ្ហភាពក្តៅ រថយន្តអគ្គិសនីដែលយើងខ្ញុំនាំចូលគឺជារថយន្ត Global Spec ដែលសមស្របជាមួយនឹងអាកាសធាតុអាស៊ីអាគ្នេយ៍ឬក៏ប្រទេសកម្ពុជាយើងផងដែរវាខុសពីរថយន្តដែលនាំចូលតាមទីផ្សារខាងក្រៅដែលមិនមែនជា Global Spec ប្រើប្រាស់សម្រាប់តែប្រទេសត្រជាក់តែប៉ុណ្ណោះ នៅទីនេះយើងមានមេជាងនិងជាងដែលទទួលបានការបណ្ដុះបណ្ដាលពីរោងចក្រនិងមានបទពិសោធន៍ជាច្រើនឆ្នាំសូមបងប្អូនក៏មានការព្រួយបារម្ភ ION Cambodia បានយកចិត្តទុកដាក់និងគិតគូរអំពីទំហែទាំនិងគ្រឿងបន្លាស់ សម្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចធ្វើការមកទស្សនានិងបើកតែសាឡបងរថយន្តនៅក្រុមហ៊ុនរបស់ ION ផ្ទាល់តែម្ដងអញ្ចឹងយើងខ្ញុំទាំងពីរនាក់សូមធ្វើការអរគុណនិងជម្រាបលា ION.